សាទអង្គសូមចម្រើនពរដល់ប្រជាពុទ្ធបរិស័ទទាំងអស់ជើងវត្តធម្មរាមមានលោកតាលីពៅជាប្រធានដឹកនាំប្រជាជននៅពុទ្ធបរិស័ទណែនឹងប្រសង់ធ្វើកសាងវត្តធម្មរាមដូច្នេះឱកាសនេះគឺដល់ពេលដែលជួលធ្វើពិធីមង្គលមួយដល់ប្រសើរហៅថាពិធីជួលឆ្នាំថ្មីឆ្នាំរកានាប់ប្រស័កណានាំរកានាប់ប្រស័កដូច្នេះសូមអញ្ជើញញាតិញោមពុទ្ធបរិស័ទទាំងអស់មកចូលរួម ជាកិត្តិយសអបអរសាទរក្នុងពិធីបុណ្យជួលឆ្នាំថ្មីគឺឆ្នាំរកានៅប្រស័កខណ្ឌស្អែកនឹងជួលថ្ងៃទី14ដល់5ដល់6ថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយដើម្បីយកជ័យយ៉ាងគល់នៅក្នុងវត្តធម្មរាមនឹងជួយឧបត្ថម្ភកសាងវត្តធម្មរាមព្រោះវត្តធម្មរាមមានគម្រោងការរួចជួលឆ្នាំនេះត្រូវរុះតែមួយតែនៅលេខ51ដើម្បីនឹងកសាងសាលាហើយនឹងកសាងព្រះវិហារព្រោះខាងនោះក៏ទៅបែរមុខមកកើតព្រះអង្គក៏ទៅដាក់បែរមុខ
ខ្ញុំសូមជម្រើនពរឲ្យញោមបានសេចក្តីសុខសេចក្តីចម្រើនអាយុវណ្ណៈសុខៈបរិយ៉ាកំបីឃ្លៀងឃ្លាតឡើយ